ទស្សនិកជនជាទីគោរពនៅខណៈនេះផងដែរ Fresh New Plus សូមជម្រាបជូនលោកអ្នកអំពីចំណេះដឹងទូទៅថ្មីមួយគឺស្ដីអំពីទីជំរករបស់មនុស្សជាការពិតណាស់ទីជំរកគឺជាតម្រូវការដ៏ចាំបាច់បំផុតសម្រាប់មនុស្សជាតិខណៈការសាងសង់ជំរកនេះទៀតសោតគឺមានលក្ខណៈខុសប្លែកពីគ្នាទៅតាមបច្ចុប្បន្នរស់នៅរបស់មនុស្សទូយ៉ាងដូចជាទីជំរករបស់មនុស្សសម័យដើមត្រូវបានគេដឹងថាមានភាពខុសប្លែកគ្នាទៅនឹងទីជំរករបស់មនុស្សសម័យបច្ចុប្បន្នដូច្នេះដើម្បី ទទួលជ្រាបកាន់តែច្បាស់អំពីអ្វីទៅជាភាពខុសប្លែកគ្នារវាងទីជំរករបស់មនុស្សសម័យដើមនិងបច្ចុប្បន្ន សូមអញ្ជើញអស់លោកអ្នកនាងទស្សនានិងស្ដាប់សេចក្តីរាយការណ៍បន្តដែលជម្រាបជូនដោយ Fresh New Plus ទីជំរកគឺជាតម្រូវការដ៏សំខាន់បំផុតសម្រាប់មនុស្សជាតិយើងខណៈការសាងសង់ទីជំរកនេះគឺមានការវិវត្តជាបន្តបន្ទាប់ទៅតាមមជ្ឈដ្ឋានរស់នៅរបស់មនុស្សតួយ៉ាងទីជំរករបស់មនុស្សនៅសម័យដើមគឺមានលក្ខណៈខុសប្លែកពីទីជំរករបស់មនុស្សសម័យបច្ចុប្បន្នតើខុសគ្នាយ៉ាងដូចម្តេច បាទទោះបីជាភ្លើងអាចផ្ដល់ភាពកក់ក្ដៅបានយ៉ាងណាក៏ដោយមនុស្សដែលរស់នៅក្នុងតំបន់ដែលត្រជាក់ខ្លាំងក៏ត្រូវការឧបករណ៍និងសម្ភារៈផ្សេងបន្ថែមទៀតដើម្បីជួយសង្គ្រោះពួកគេនៅក្នុងករណីចាំបាច់ណាមួយដើម្បីផ្ដល់ភាពកក់ក្ដៅដល់រាងកាយមនុស្សបានរៀនដេកភ្ជាប់បន្ទះស្បែកសត្វពីរឬច្រើនបញ្ចូលគ្នាដើម្បីយកមកធ្វើសម្លៀកបំពាក់គ្របដណ្ដប់បន្ថែមពីលើនេះទៅទៀតមនុស្សក៏ត្រូវការទីជំរកដែលអាចផ្
មនុស្សរស់នៅក្នុងល្អាងភ្នំប៉ុន្តែប្រសិនបើនៅក្នុងតំបន់នោះគ្មានល្អាងភ្នំទេនោះមនុស្សបានសាងសង់ទីជំរករបស់ពួកគេនៅខាងក្រៅវិញផ្ទះដំបងដំបងដែលមនុស្សបានសាងសង់គឺជាប្រភេទក្រំដីក្នុងការសាងសង់មនុស្សបានជីករណ្ដៅទៅក្នុងដីហើយដំបូលផ្ទះវិញ គឺយកមកឈើមកក្របពីលើរណ្ដៅនោះក្រោយមកទៀតមនុស្សចាប់ផ្ដើមរៀនសាងសង់ផ្ទះឬទីជំរកនៅលើដីម្ដងក្រុមខ្លះធ្វើជំរកមានលក្ខណៈដូចតង់ដែលបិទបាំងទៅដោយស្បែកសត្វផ្សេងៗក្រុមខ្លះទៀតចេះសាងសង់ទីជំរកជាប់បានយូរដោយការប្រើប្រាស់វត្ថុធាតុដើមល្អៗដូចជាឈើថ្មឬដីឥដ្ឋជាដើមក្រុមខ្លះទៀតក៏បានយកឆ្អឹងសត្វដំរីរុំវែងមកប្រើប្រាស់ធ្វើជា ក្រុមខ្លះទៀតក៏បានយកឆ្អឹងសត្វដំរីរុំវែងមកប្រើប្រាស់ធ្វើជាក្រុមផ្ទះរីឯជញ្ជាំងនិងដំបូលគឺបិទបាំងដោយស្បែកសត្វ